បាទសួស្តីអ្នកនរគ្នាបាទវីដេអូនេះគឺខ្ញុំធ្វើបង្ហាញអំពីរបៀបឲ្យអក្សររត់នៅខាងក្រោមវីដេអូបាទតាមកម្មវិធីខាត់ប៉ុន្តែខ្ញុំធ្វើនៅក្នុងទូរស័ព្ទដែរទេបាទអញ្ចឹងយើងចូលទៅបងប្អូនបាទខ្ញុំចុចចូល new video បាទខ្ញុំចូលផ្ទាំង photo ដើម្បីរក background ពណ៌បៃតងបាទនេះចាស់បាទទាញវាវិញបន្តិចបាទប៉ុណ្ណឹងចាស់តោះមកខ្ញុំយកផ្ទាំងពណ៌ខៀវមួយដើម្បីសរសេរអក្សរដាក់ពីលើបាទអញ្ចឹងយើងចូល overlay ចូល add overlay បាទអញ្ចឹងយកមួយនេះចុះបាទអាចទាញវាស្មើនឹង background បាទតោះមកយើងចុចទៅវាប៊ិចធំបន្តិចបាទខ្ញុំយកប៉ុណ្្នឹងចុះតោះមកយើងទៅវាយអក្សរចូលបាទថយមកចូល text text បាទអញ្ចឹងយើងវាយអក្សរចូលទៅបាទខ្ញុំដាក់អក្សរឧទាហរណ៍ចុះ special promotion បាទចាំតោះមកយើងទាញអក្សរឡើងតូចបន្តិចបាទយើងទាញចុះក្រោមនេះបាទបាទខ្ញុំយកប៉ុណ្្នឹងចុះបាទឬក៏យើងអាចដាក់ពណ៌ក៏បានចូល style បាទដាក់ពណ៌ក៏បានដែរតាមការស្រឡាញ់ខ្ញុំដាក់ពណ៌នេះចុះបាទចុច tick បាទអញ្ចឹងខ្ញុំទាញវាស្មើនឹង background ដែរបាទប៉ុណ្្នឹងចុះតោះមកយើងចុចលើវាបាទបងប្អូនកន្លែងមើលខាងលើនេះគឺមានសញ្ញាការ៉ូមួយនេះយើងចុចលើវាปั๊បយើងចាប់ដើមទាញអក្សរថយក្រោយបាទទាញទៅទាញផុតទៅបាទខ្ញុំទាញទៅប៉ុណ្្នឹងចុះបាទឲ្យផុតទេបាទតោះមកយើងទាញយកសញ្ញាបន្ទាត់ត្រង់ឲ្យដល់ចុងនេះបាទតោះមកយើងចុចក្រោដដែលបាទទាញវាមកវិញបាទដៃបងប្អូនហ្នឹងទាញវាមកទៅវាផុតទៅបាទទីដល់ចុះបាទអញ្ចឹង play វាមើលបាទឃើញបងប្អូនឃើញអក្សររត់បាទវីដេអូខ្ញុំសូមបញ្ចប់តែនេះបាទសូមអរគុណសូមជម្រាបលា